ថងងប់កោបុនក្បាលពេលដែលក្បាលបង្គោលភ្លើងតែខាងអគិសនីថារន្ទះបាញ់ទៅវិញបើសត្វគោចំនួន bà hát ca khẳng lý cơ bản cả lang cả bình lĩnh ngày tỷ đo ngày tỷ muối bà cứ cả ngày tỷ muối bà khai ưu sập hiệt năm pi bản năm phải pi nơi trong chuẩn nội bằng cốn âm rồi bằng bảy bà trong stơ bà cứ trong stơ pi số đập muối bà sát nắp nông phom trap khum pi nu sọc nu khát cơ chế bà tam cả ang pi mặt trạc cô chmu thà xiềng sụt thiết phết pro អាចជួបមកភ័យ7ឆ្នាំមករបរកសិករនៅភូមិឃុំកាត់ហាត់កលើក៏បានដឹងថានៅល្ងាចថ្ងៃកាត់ហេតុបើគាត់ក៏បានដេញគោឈ្មោលរបស់គាត់ទាំងបួនក្បាលឆ្លងកាត់ចំណុចបង្គោលភ្លើងខាងលើស្រាប់តែឆ្លងចរន្តអគ្គិសនីបើចេញពីបង្គោលឆក់គោរឹងជើងជាប់បួនក្បាលបើមិនអស់ចិត្តបើដើរទៅពិនិត្យក្បែរពិនិត្យគោអឺមើលគោក៏ឆក់ទាំងគាត់ទៀតដែរបើគឺគាត់ទៀតដែរ បាតែដកចេញវិញតនបាហេតុការណ៍ខាងលើនេះគឺបង្កមានការភញាក់ផ្អើលនិងមានការបរិបរំបាភ័យខ្លាចមិនហ៊ានចូលទៅជិតទេបាតែមន្ត្រីខាងអគិសនីចោះទៅពិនិត្យបានអះអាងថាបាសត្វគោងាប់ដោយសារតែរន្ទះបាញ់ទៅវិញបាទទោះបីជាប្រជាពលរដ្ឋនៅក្នុងភូមិបានបំភ្លឺហើយក៏ដោយនោះបើអំឡុងពេលកើតហេតុតំបន់នោះពុំមានភ្លៀងក៏តនឡើយ បាទពលគឺអាកាសធាតុបាទជាធម្មតាបាទទោះបីជាយ៉ាងណាក៏ដោយពលរដ្ឋស្នើសុំឲ្យខាងមន្ត្រីជំនាញអគិសនីមេតាត្រួតពិនិត្យបច្ចេកទេសរចរន្តអគិសនីបាទនៅបង្គោលបាទចំណុចខាងលើនេះជៀសវាងបង្កគ្រោះថ្នាក់ដល់បាទអ្នកដតីសាជាថ្មីចំពោះការឆ្លងចរន្តអគិសនីនេះបាទជានិច្ចរៀងថាមួយថាបងប្អូនណាគឺបាទម្ចាស់គោនឹងអះអាងថាគាត់ដេញគោឈ្មោះរបស់គាត់នឹងដាកាត់ បាទដាកាត់បកគោភ្លើងហ្នឹងគឺគាត់ដាកាត់ទៅគឺមួយមួយជាប់ជើងដេកស្ដុកស្ដុកអលីងចំណែកគាត់ចង់ទៅជួយគាត់គាត់ជឿជើងតែមិនចំហៀងបើឆក់គាត់ក៏ដកមកវិញតាន់ក៏មិនគឺមានបញ្ហាទេប៉ុន្តែតម្លៃចំពោះខាងអគិសនីកម្ពុជាវិញក៏បានបកកាថាក៏បាននិយាយថាមិនមែនថាតែឆក់ទេគឺដោយសារតែបាញ់បងប្អូនគួរគិតពិចារណាចំណុចនេះមើលហើយដូច្នេះហើយសូមបងប្អូនដល់គ្នាមេត្តាប្រុងប្រយ័ត្ន ហើយជាពិសេសគឺបងប្អូនដែលមានមកគោភ្លើងនៅជាប់ទឹកណាបាទសូមមេត្តាប្រុងប្រយ័ត្នតែបានខ្ពស់ចំពោះបញ្ហាទាំងនេះបាទហើយព័ត៌មានដែលគឺមេត្តាប៉ុណ្ណឹងទេបាទសូមអរគុណសូមជម្រាបលា